ព័ត៌មាននៅក្នុងវគ្គទី3នេះជាបន្តទៅទៀតហើយរឿងជាបន្តទៅទៀតនេះណាខាងខេត្តព្រះសីហនុវិញម្ដងចាគឺសមត្ថកិច្ចគឺខាត់ខ្លួនក្រុមចៅវ័យក្មេងគេហៅថាចៅវ័យក្មេងនឹង3នាក់ហើយដកបានកំភ្លើងខ្លីមួយដើមដែរគឺក្រុមចៅវ័យក្មេងប្លន់ចាចំនួន3នាក់ត្រូវបានសមត្ថកិច្ចខេត្តព្រះសីហនុឃាត់នៅវេលាម៉ោង 9:10 នាទីយប់ថ្ងៃ 11 សីហានៅចំណុចខារ៉ាអូខេ Star World ស្ថិតនៅក្នុងក្រុមទី 12 ភូមិ 3 សង្កាត់ 4 ក្រុងខេត្តព្រះសីហនុបន្ទាប់ពីស៊ើបអង្កេតមួយរយៈកន្លងមកហើយក្នុងពេលឃាត់ខ្លួននេះសមត្ថកិច្ចដកហូតបានកំភ្លើងខ្លីម៉ាកពេអាកុលចាមួយដើមហើយដែលក្រុមនេះទុកធ្វើសកម្មភាពប្លន់និងម៉ូតូម៉ាក់คลิกមួយគ្រឿងលោកឧត្តមសេនីយ៍លោកឧត្តមចាអភ័យទោសលោកអនុសេនីយ៍តូលុយហាំងនាយប៉ុស្តិ៍រដ្ឋបាលនគរបាលសង្កាត់លេខ 4 បានបញ្ជាក់ថាជនសង្ស័យទាំង3នាក់នេះឈ្មោះសោមតារាហៅអាធីភេទប្រុសអាយុ 22 ឆ្នាំមុខរបរមិនពិតប្រាកដជាមេខ្លោងចាហើយទី2ឈ្មោះសេងភិរមហើយអាពងភេទប្រុសអាយុ 17 ឆ្នាំមុខរបរមិនពិតប្រាកដទី3ឈ្មោះម៉េងសុខហេងភេទប្រុសអាយុ 17 ឆ្នាំមុខរបរមិនពិតប្រាកដដូចគ្នាអ្នកទាំង3ស្នាក់នៅខេត្តព្រះសីហនុក្នុងនោះសមត្ថកិច្ចដកហូតបានអាវុធខ្លីមួយដើមម៉ាកពេកលស្ថិតនៅសារ៉ុនចាផលិតនៅសារ៉ាអាមេរិកគឺមានគ្រាប់ចំនួន6គ្រាប់ហើយសម្ភារៈធ្វើសកម្មភាពកាត់កង់ម៉ូតូមួយចំនួននិងម៉ូតូម៉ាក់คลิกមួយគ្រឿងពណ៌ខ្មៅគ្មានស្លាកលេខហើយលោកក៏បានបញ្ជាក់បន្ថែមទៀតថាការឈានទៅដល់ការឃាត់ខ្លួនជនសង្ស័យទាំង3នាក់នេះគឺបានធ្វើឡើងបន្ទាប់ពីសមត្ថកិច្ចឃាត់ខ្លួនឈ្មោះមុំសុកកម្មយុទ្ធថ្ងៃ 10 សីហាដែលត្រូវជាបពពួករបស់ជនសង្ស័យទាំង3នាក់នេះហើយក្រោយការឃាត់ខ្លួនសមត្ថកិច្ចបរដ្ឋបាលសង្កាត់លេខ 4 ក៏បានបញ្ជូនខ្លួនជនសង្ស័យទាំង3នាក់ទៅកាន់អធិការដ្ឋាននគរបាលក្រុងព្រះសីហនុដើម្បីកសាងសំណុំរឿងបញ្ជូនបន្តទៅកាន់សាលាដំបងខេត្តដោះស្រាយទៅតាមនីតិវិធីចាត់ការទៅតាមនីតិវិធីចានេះគឺករណីនៅខាងខេត្តព្រះសីហនុឃាត់ខ្លួនក្រុមចៅប្លន់វ័យក្មេងតែម្ដងហើយវត្ថុតាងជាក់ស្ដែងចាគឺមានប្រើប្រាស់អាវុធចាគឺមានកាភ្លើងចាមានដែកមានអីចឹងទៅចាលោកអ្នកឥឡូវនេះបញ្ចប់ករណីនៅខាងខេត្តព្រះសីហនុតែប៉ុណ្្នឹងទៅយើងបន្តទៅមើលរឿងនៅខាងខេត្តកំពង់ឆ្នាំងវិញម្ដងតទៅទៅនឹងករណីបង្ក្រាបគ្រឿងញៀនចាបង្ក្រាបឲ្យអ្នកដែលចែកចាយថ្នាំញៀនចាបង្ក្រាបបានម្នាក់គឺជនសង្ស័យម្នាក់ជាអ្នកចែកចាយនិងប្រើប្រាស់ថ្នាំញៀនត្រូវបានសមត្ថកិច្ចក្រុងកំពង់ឆ្នាំងសហការជាមួយមន្ត្រីនគរបាលប្រឆាំងគ្រឿងញៀនរបស់ស្នងការដ្ឋាននគរបាលខេត្តឃាត់ខ្លួននៅវេលាម៉ោង 8:30 នាទីព្រឹកថ្ងៃ 11 សីហានៅក្នុងភូមិសំរោងសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងខណៈដែលជនសង្ស័យរូបនោះនិងបពពួកម្នាក់ទៀតកំពុងតែប្រើប្រាស់ថ្នាំញៀនសមត្ថកិច្ចនគរបាលក្រុងកំពង់ឆ្នាំងគឺបានដឹងថាជនសង្ស័យរូបនេះមានឈ្មោះកុងចម្រើនហៅម៉ៅអាយុ 29 ឆ្នាំមុខសញ្ញាចែកចាយនិងប្រើប្រាស់ថ្នាំញៀនមានទីលំនៅនៅភូមិសំរោងសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងហើយនៅពេលដែលទទួលបានព័ត៌មានពីពលរដ្ឋដែលបានរាយការណ៍ស្របតាមគោលនយោបាយភូមិឃុំមានសមត្ថភាពនឹងគឺព្រោះតែឃើញពួកគេជួកនឹងចែកចាយគ្រឿងញៀនជាញឹកញាប់ទៅសមត្ថកិច្ចក៏បានដឹកនាំកម្លាំងនគរបាលក្រុងសហការជាមួយនគរបាលប្រឆាំងគ្រឿងញៀនខេត្តចុះទៅផ្ទះជនសង្ស័យខាងលើក៏ប្រទះឃើញយុវជនជនសង្ស័យទាំងពីរនាក់ហ្នឹងកំពុងតែប្រើប្រាស់គ្រឿងញៀនហើយភ្លាមៗនោះក៏បានឃាត់បានម្នាក់ក៏ប៉ុន្តែម្នាក់ទៀតហ្នឹងរត់គេចខ្លួនបាត់ទៅហើយចាហើយនៅចំពោះមុខសមត្ថកិច្ចគឺយុវជនដែលជាជនសង្ស័យខាងលើនេះគឺបានសារភាពថាខ្លួននឹងពិតជាធ្លាប់បានចែកចាយគ្រឿងញៀនពិតមែនហើយចំណែកមុនពេលចាប់ខ្លួនរូបគេនឹងបពពួកហ្នឹងគឺបានទិញថ្នាំញៀនពីគេមួយកញ្ចប់មួយកញ្ចប់តូចនឹងតម្លៃ 20,000 រៀលហើយយកមកជក់ហើយក៏ត្រូវបាននគរបាលឃាត់ខ្លួនតែម្ដងចាគឺសមត្ថកិច្ចនគរបាលខេត្តកំពង់ឆ្នាំងគឺបានកសាងសំណុំរឿងតាមនីតិវិធីបញ្ជូនជនសង្ស័យទៅកាន់ស្នងការនគរបាលខេត្តដើម្បីបន្តបំពេញសំណុំរឿងទៅកាន់តុលាការខេត្តដន្ទាទោសទៅតាមផ្លូវច្បាប់ចាបាទនេះគឺករណីគ្រឿងញៀនហើយសមត្ថកិច្ចយើងនៅតែបន្តបង្ក្រាបដែលអ្នកដែលប្រព្រឹត្តក៏ដូចជាអ្នកជក់គ្រឿងញៀននោះកុំឲ្យមានបន្តទៅទៀតដើម្បីធ្វើយ៉ាងណាកុំឲ្យគាត់ញៀនហើយគឺគាត់ជាធនធានមនុស្សដ៏ល្អសម្រាប់សង្គមយើងនោះបាទឥឡូវយើងបន្តព័ត៌មាននៅក្នុងខេត្តកំពង់ស្ពឺវិញម្ដងគឺប្រជាពលរដ្ឋដែលរស់នៅជិតបឹងហ្នឹងគាត់មានការព្រួយបារម្ភដោយសារតែអាជ្ញាធរគាត់ចោះទៅវាស់វែងបឹងហ្នឹងហើយគាត់ខ្លាចតែប៉ះពាល់ទៅដល់ផ្ទះសម្បែងរបស់គាត់បាទប្រជាពលរដ្ឋប្រមាណជា29គ្រួសារដែលមានទីតាំងស្របនឹងបឹងទួលគោកក្នុងភូមិសំណង់សង្កាត់រកាធំក្រុងច្បារមួនខេត្តកំពង់ស្ពឺមានការភ្ញាក់ផ្អើលនិងព្រួយបារម្ភនៅពេលដែលឃើញសមត្ថកិច្ចចុះចម្រុះខេត្តកំពង់ស្ពឺចុះវាស់វែងដីតាមមាត់បឹងខាងលើតំណាងប្រជាពលរដ្ឋបាននិយាយដឹងថាពួកគាត់មករស់នៅទីតាំងនេះតាំងពីឆ្នាំ1979មកម្លេះហើយប្រជាពលរដ្ឋទាំង29គ្រួសារបានសំណូមពរដល់អាជ្ញាធរពាក់ព័ន្ធសូមរក្សាព្រំដីរបស់គាត់និងទំហំដីតាមបានសូរិយោដីដែលបានវាស់វែងនិងមានបង្កាន់ដៃគ្រប់គ្រាន់ជាប្រព័ន្ធតាមបិទផ្សាយខ្លះក៏មានប្លង់រឹងដែលចេញដោយមន្ទីរជំនាញតែប៉ុណ្ណោះ
លោកអៀងពិសិដ្ឋប្រធានមន្ត្រីធនធានទឹកនិងអតុនិយមខេត្តកំពង់ស្ពឺបានមានប្រសាសន៍ថាមន្ត្រីជំនាញផ្នែកមន្ត្រីធនធានទឹកនិងមន្ត្រីសុរិយោដីនិងមន្ត្រីសាលាក្រុងច្បារមុនបានរួមគ្នាចុះវាស់វែងដីមាត់បឹងកាលពីថ្ងៃសុក្រសប្តាហ៍មុនលោកបានបន្តទៀតថាការចុះវាស់វែងដីតាមមាត់ស្ទឹងពុំទាន់កំណត់ថាទំហំឬផលប៉ះពាល់យ៉ាងណានៅឡើយទេគឺរងចាំក្រុមគណៈកម្មការចុះសិក្សាឲ្យលម្អិតជាមុនសិនប៉ុន្តែបើតាមគោលការណ៍របស់រដ្ឋបាលសាលាខេត្តកំពង់ស្ពឺនឹងចង់រក្សាទុកបឹងធម្មជាតិមួយនេះឲ្យមានទំហំធំដើម្បីបញ្ជៀសទឹកចំនួនជន់លិចនៅពេលទឹកភ្លៀងធ្លាក់យ៉ាងគំហុកទីទួលឬពីភ្នំប៉ែកខាងលើបាទនេះគឺជាការចោះវាស់វែងហើយប្រជាពលរដ្ឋដែលគាត់ថាគាត់រស់នៅតាំងពីយូរហើយគាត់មានការព្រួយបារម្ភថាអាចខ្លាចប៉ះពាល់ទៅលើដីឬក៏ទៅដល់ផ្ទះសម្បែងរបស់គាត់ឥឡូវយើងបន្តព័ត៌មានពាក់